ជំរាបសួរខ្ញុំបាទពិសិដ្ឋបាទនៅពេលនេះឃើញថាម៉ោងប្រហែលម៉ោង10:03នាទីហើយខ្ញុំបាទមានកិត្តិយសសូមឆ្លៀតធ្វើនៅខ្សែវីដេអូខ្លីមួយដែលខ្ញុំចង់បង្ហាញអំពីគំនិតយោបល់ក៏ដូចជាទស្សនៈតកតជាមួយនឹងកិច្ចការដែលមានបងប្អូនយើងជាច្រើនដែលគាត់ប្រឡូកនៅក្នុងវិស័យដូចខ្ញុំអញ្ចឹងតកតជាមួយនឹងការផ្ដល់នៅវិស័យអប់រំនៅក្នុងប្រជាជាតិកម្ពុជាពិសេសការអប់រំក្រៅប្រព័ន្ធដែលយើងឃើញថាកំពុងមានការផ្ដល់ជូនជាច្រើនទៅដល់បងប្អូនយើងមិនថានៅភ្នំពេញនៅខេត្តបាទអ្វីដែលបណ្ដាលឲ្យខ្ញុំធ្វើ Facebook Live នៅពេលនេះគឺដោយសារតែកាលពីថ្ងៃមិញនេះខ្ញុំបានជួបជាមួយនឹងបងដែលបងប្រុសដែលគាត់នៅខាងមន្ទីរដែលគាត់បានជួយខ្ញុំនៅក្នុងការចុះឈ្មោះបាទ PM Leadership កាលពីឆ្នាំ2011ដោយសារតែនៅពេលនោះយើងមានការខ្វះខាតមួយចំនួនពាក់ព័ន្ធជាមួយនឹងទីកន្លែងសម្រាប់ចុះឈ្មោះយើងខ្វះខាតពាក់ព័ន្ធជាមួយនឹងសម្ភារៈសម្រាប់បំពេញមកគ្រប់ធ្វើឲ្យយើងមានលក្ខខណ្ឌគ្រប់គ្រាន់ដើម្បីយើងចុះឈ្មោះអញ្ចឹងនៅពេលដែលខ្ញុំបានជួបគាត់កាលពីថ្ងៃមិញក៏យើងរំលឹកនឹកឡើងវិញនៅប្រវត្តិនៃការចាប់ផ្ដើម PM Leadership ដែលបើសិនជាបងប្រុសដែលគាត់នៅខាងមន្ទីរបាទគាត់មិនអនុគ្រោះទេប្រហែលជាយើងពិបាកនៅក្នុងការចុះឈ្មោះខ្លាជាស្ថាប័នមួយកាលពីឆ្នាំ2001ដោយសារនៅពេលនោះយើងមិនមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបម្លែងខ្លាទៅជាស្ថាប័នមួយឲ្យស្របទៅតាមលក្ខខណ្ឌចាំបាច់នោះទេអញ្ចឹងនៅពេលនោះអ្វីដែលយើងប្រើភាពក្លាហានរបស់យើងគឺយើងបានធ្វើការប្រើប្រាស់ផ្ទះមិត្តភ័ក្តិបាទជាបណ្ដោះអាសន្នដើម្បីយើងបំពេញបង្គ្រប់នៅលក្ខខណ្ឌរបស់មន្ទីរហើយយើងបានចុះឈ្មោះជាផ្លូវការកាលពីឆ្នាំ2011ដើម្បីយើងមានដំណើរការនៅក្នុងការរៀបចំកម្មវិធីបាទចឹងអ្វីដែលខ្ញុំចង់បង្ហាញនៅទីនេះគឺអ្វីមួយដែលជំរុញលើកទឹកចិត្តឲ្យយើងដើរមកដល់ពេលនេះគឺពាក់ព័ន្ធជាមួយនឹងភាពក្លាហានក៏ដូចជាអ្វីមួយដែលជាកត្តាជំរុញពីផ្នែកខាងក្នុងដែលបណ្ដាលឲ្យខ្ញុំជាមួយនឹងក្រុមការងារពិសេសភរិយាបាទហ៊ានពុះពារលះបង់ដើម្បីបង្កើតបាននៅស្ថានភាពមួយដែលយើងចាប់ផ្ដើមពីស្ទើរតែបាតដៃទៅទេបាទដើម្បីចូលរួមចំណែកនៅក្នុងការអភិវឌ្ឍធនធានមនុស្សអញ្ចឹងនៅពេលថ្ងៃមិញនៅពេលដែលខ្ញុំជជែកជាមួយនឹងបងប្រុសនៅខាងមន្ទីរយើងឃើញថាយើងបានរំលឹកនឹកឃើញនៅប្រវត្តិនៃការចាប់ផ្ដើមហើយគាត់ក៏មានការកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ខ្ញុំក៏ដូចជានៅក្នុងក្រុមការងាររបស់យើងដែលយើងខំតស៊ូតាំងពីដើមមកបាទនៅពេលដែលយើងមានកម្មវិធីយើងសុខចិត្តបាទធ្វើនៅសន្តាគារយើងធ្វើនៅបាទភោជនីយដ្ឋានយើងធ្វើនៅកន្លែងផ្សេងៗដើម្បីយើងផ្ដល់នូវការអប់រំមួយដែលផុសចេញអំពីបេះដូងផុសចេញអំពីក្តីស្រឡាញ់របស់យើងហើយគាត់សរសើរដោយសារតែគាត់មើលឃើញថានៅពេលដែលគាត់ជួយដំបូងចាប់ផ្ដើមដំបូងកាលឆ្នាំ2011បាទយើងអត់មានកាយឡ័យនៅពេលនោះយើងស្នើសុំប្រើប្រាស់ផ្ទះមិត្តភ័ក្តិបាទដើម្បីចុះឈ្មោះឲ្យស្របទៅតាមគោលការណ៍របស់មន្ទីរហើយបន្ទាប់មកបានយើងចាប់ផ្ដើមអនុវត្តការបង្រៀនអញ្ជើញគ្រូបណ្ដុះបណ្ដាលមកពីខាងក្រៅហើយខ្ញុំខ្លួនឯងយើងបរៀនជាទូទៅយើងបរៀននៅតាមទីកន្លែងនៅដតីអញ្ចឹងអ្វីដែលធ្វើឲ្យខ្ញុំនឹកឃើញទៅដល់ប្រវត្តិនៅក្នុងការចាប់ផ្ដើមមានន័យថានៅពេលនោះយើងចាប់ផ្ដើមចេញពីស្ទើរតែ0ឬហើយនៅពេលដែលចាប់ផ្ដើមបានប្រហែលជាមកដល់កន្លះឆ្នាំយើងជួបឧបសគ្គតាក់ទងផ្នែក finance ផ្នែកហិរញ្ញវត្ថុនៅក្រោម0បាទអញ្ចឹងខ្ញុំក៏ជម្រាបជូនគាត់ហើយក៏សូមសំដែងនៃការដឹងគុណជូនគាត់ដោយសារតែគាត់មើលឃើញអំពីកត្តាចាំបាច់នៅក្នុងការបង្កើតឲ្យមាននៅស្ថាប័នមួយបាទតាមពិតគាត់មើលឃើញច្រើនបាទនៅក្នុងប្រជាជាតិកម្ពុជារបស់យើងគាត់មានប្រសាសន៍ថាអ្វីដែលគាត់មើលឃើញមានបងប្អូនយើងដែលមានឆន្ទៈមានបេះដូងនៅក្នុងការចង់ជួយតាមរយៈការផ្តល់ការបណ្តុះបណ្តាលដូចថ្ងៃមិញយើងជជែកអំពីបងប្រុសម្នាក់ដែលគាត់កំពុងតែដំណើរការចុះ MOU ជាមួយនឹងក្រសួងអប់រំសហការជាមួយម្ចាស់ជំនួយមកពីប្រទេសអូស្ត្រាលី
ហើយគាត់បង្កើតទៅជាការអប់រំចាប់ពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12ហើយគាត់មិនយកឈ្នួលសិក្សាដោយសារតែគាត់មានបេះដូងនៅក្នុងការជួយសង្គមតាមរយៈការផ្តល់ការអប់រំដោយមានការជួយឧបត្ថម្ភពីម្ចាស់ជំនួយនៅអូស្ត្រាលីអញ្ចឹងយើងធ្វើការពិភាក្សាចូលរួមចំណែកយោបល់សិក្សាពីបាទបងប្អូនយើងជាច្រើនដែលគាត់មានបទពិសោធន៍ចាប់ពីខ្ទង់ប្រហែលជា10ឆ្នាំ10ឆ្នាំឡើងទៅគាត់ចាប់ដើមមើលឃើញថាគាត់គប្បីធ្វើអ្វីម្យ៉ាងបាទដូចខ្ញុំអញ្ចឹងនៅឆ្នាំ2011 2012យើងគប្បីធ្វើអ្វីម្យ៉ាងដើម្បីចូលរួមចំណែកទៅដល់ការអភិវឌ្ឍសង្គមមិនមែនយើងនៅធ្វើការដើម្បីតែបាទបានតែមករស់ខ្លួនឯងបានមកសុខស្រួលខ្លួនឯងបាទមិនមែននោះទេគឺយើងហ៊ានលះបង់បាទចេញមកយើងហ៊ានលះបង់យើងជួបនៅការប្រថុយប្រថានជាច្រើនបាទជួបនៅភាពកំសត់កំរជាច្រើនដើម្បីចូលរួមចំណែកទៅដល់ការអភិវឌ្ឍធនធានមនុស្សទោះបីយើងធ្វើបាននៅក្នុងកម្រិតណាក៏ដោយហើយអ្វីដែលយើងមាននោះគឺលទ្ធភាពដែលយើងអាចធ្វើបានប៉ុណ្ណាគឺយើងទៅប៉ុណ្ណាតាំងពីដើមឆ្នាំ2011រហូតមកដល់ពេលនេះគឺយើងចេះតែបង្កើនផលិតភាពនៅក្នុងការអនុវត្តការងារជាបន្តបន្ទាប់រហូតមកដល់ពេលនេះយើងត្រឹមតែជួយបងប្អូនយើងបាទសម្រាប់ខ្ញុំមិនត្រឹមតែជួយបង្វឹកដល់បងប្អូនយើងបាទអ្នកដែលធ្វើការនៅក្នុងអង្គការនៅក្នុងក្រុមហ៊ុននៅក្នុងស្ថាប័នរដ្ឋប៉ុណ្ណោះទេគឺខ្ញុំបានជួយទៅដល់ការបង្វឹកទៅដល់ម្ចាស់អាជីវកម្មបាទហើយពេលថ្មីថ្មីនេះទៀតសោតមានបងប្អូនយើងដែលគាត់អាចមានលទ្ធភាពនៅក្នុងការចាប់ផ្ដើមបាទឧទាហរណ៍ដូចជាមានបងប្រុសអ្នកដែលគាត់អាចចាប់ផ្ដើមកាហ្វេបាទខ្នាតតូចបាទមានរហូតដល់4 3 4 5សាខាហើយគាត់យកយុទ្ធសាស្ត្រខ្ញុំយកទៅប្រើដល់មិនចាំបាច់ប្រើប្រាស់លុយខ្លួនឯងហើយមានបងប្រុសបាទបងអូនប្រុស2នាក់ដែលគាត់បានកំពុងតែអនុវត្តនៅយុទ្ធសាស្ត្រដែលខ្ញុំបានធ្វើការបង្វឹកហើយនៅពេលនេះគាត់កំពុងតែចាប់ផ្ដើម business មួយបាទក្រុមហ៊ុនអាជីវកម្មមួយដែលមានដើមទុនចំណាយរហូតដល់ខ្ទង់ប្រហែល100,000 ដុល្លារតើអ្វីដែលល្អគឺគាត់កំពុងតែប្រើយុទ្ធសាស្ត្រដែលខ្ញុំបានបង្វឹកហើយគាត់ចាប់ផ្ដើម business នឹងដោយមិនចាំបាច់ប្រើលុយខ្លួនឯងបាទហើយគាត់មានចំណាយនៅក្នុងក្រុមហ៊ុននឹងហើយមានបងប្រុសមួយទៀតពីអ្នកស្វាមីភរិយារបស់គាត់កំពុងតែដំណើរការក្រុមហ៊ុនមួយដែលក្រោមការជួយជ្រោមជ្រែងលក្ខណៈចិត្តសាស្ត្រនិងយុទ្ធសាស្ត្ររបស់ខ្ញុំយើងមើលឃើញថាអ្វីដែលយើងដើរទៅអាចក្លាយទៅជា mini franchise ទោះបីមិនមែនជា full franchise ប៉ុន្តែជា mini franchise ដែលរីកដុះដាលនៅក្នុងទីក្រុងភ្នំពេញហើយនិងតាមបណ្ដាខេត្តមួយចំនួនទៀតហើយអ្វីដែលសំខាន់គឺគាត់អាចចាប់ផ្ដើម business នឹងដោយមិនចាំបាច់ប្រើលុយខ្លួនឯងហើយមានបងប្អូនប្រុសម្នាក់ដែលគាត់ចាប់ផ្ដើមបាទអាជីវកម្មនៅក្នុងវិស័យបដិសណ្ឋារកិច្ចដែលគាត់បានចាប់ផ្ដើម business ដែលមានការចាប់ផ្ដើមប្រើប្រាស់ដើមទុនអ្នកដទៃសុទ្ធសាធហើយមានបងប្អូនយើងមួយចំនួនទៀតដែលគាត់មាន business មានក្រុមហ៊ុនអាជីវកម្មតូចតូចហើយឥឡូវគាត់ចាប់ផ្ដើមមានសេរីភាពមានលំហសាច់ប្រាក់ច្រើនជាងមុនបាទហើយមានបងប្អូនយើងនៅសហរដ្ឋអាមេរិកដែលខ្ញុំកំពុងតែធ្វើការផ្ដល់នៅការបង្វឹកហើយមានបងប្អូនយើងនៅពេលនេះនៅខាងកូរ៉េបាទនៅខាងកូរ៉េខាងត្បូងនិងនៅតាមបណ្ដាខេត្តដែលគាត់មិនមានលទ្ធភាពនៅក្នុងការមកជួបខ្ញុំផ្ទាល់នៅទីក្រុងភ្នំពេញរៀងរាល់សប្ដាហ៍យើងកំពុងតែធ្វើនៅកម្មវិធីបាទ online coaching ដែលខ្ញុំដាក់ថា success 2.0 បាទគឺជាលំនាំនៅក្នុងការធ្វើការបង្វឹកមួយដែលខ្ញុំបានធ្វើការសហការជាមួយនឹងក្រុម coach របស់ខ្ញុំដែលគាត់មានបទពិសោធន៍ការងារចាប់ពីបាទ6ឆ្នាំឡើងទៅនៅក្នុងថ្នាក់ management ហើយនឹងអ្នកដែលមានបទពិសោធន៍ក្នុងការគ្រប់គ្រងអាជីវកម្មចាប់ពី5 6ឆ្នាំឡើងទៅអញ្ចឹងនៅពេលនេះអ្វីដែលខ្ញុំមើលឃើញដោយសារតែការចាប់ផ្ដើមដ៏តូចមួយដែលយើងធ្វើដំបូងมันមានការិយាល័យត្រឹមត្រូវយើងប្រើប្រាស់ផ្ទះមកល្វែងដែលយើងនៅផងយើងញ៉ាំបាយនៅនឹងផងយើងប្រឹងធ្វើការនៅនឹងផងហើយមករយៈពេលក្រោយមកឃើញថាយើងទទួលបាននៅភាពរីកចម្រើនពីមួយពេលទៅមួយពេលអ្វីដែលជាកត្តាសំខាន់គឺយើងយកឈ្នះខ្លួនឯងយើងមិនគិតថាអូខ្ញុំមិនមានការិយាល័យខ្ញុំមិនអាចជួយមនុស្សបានខ្ញុំមិនមានដើមទុនគ្រប់គ្រាន់ខ្ញុំមិនអាចជួយមនុស្សបានយើងមើលទៅលើគុណភាពខាងក្នុងរបស់យើងចំណុចទី1ដែលខ្ញុំយកមកធ្វើជាដើមទុនទៅពេលនោះគឺភាពស្មោះត្រង់ហើយនិងភាពសុចរិតភាពបាទអញ្ចឹងយើងយករបស់ទាំងអស់ហ្នឹងមកដើម្បីធ្វើការតំណែងជាមួយនឹងនៅខាងក្រៅដើម្បីយកមកជួយអ្នកនៅខាងក្នុងស្រុករបស់យើងហើយទៅទំនឹងពេលនោះដែរក៏ខ្ញុំធ្វើការអភិវឌ្ឍ
khluôn chi bần tọ ba đôi à lời ni khnyo kompong tae chou blog nơ khnom kamthi coaching muoy dael sot sang chi neak dael lbei lbei thak sakol lok kot kompong tae saksa rien sot chmuoy khnyom ba neak dael kompul pool neak lbei nơ srok nơ sarot amrik nơ sakol lok ma chnuon ba nơ pe bachabon nơ mien srop khnie tae ban pa chi 1424 neak ba chăng dương chou pon chmuoy nang krom nang hay dương chi mastermind muoy hay dương rien chmuoy nang kru thom robos dương chăng dương bon to nang khong ka saksa rien sot hay dương ko mien okas nang khong ka chuoy neak datai oy ban kan chraen hay chăng avai dae khnyom pral chi Facebook live ni pe ni keu leuk tuk chat oy bong boun dương ba san chi dương mien pesakakam chivit ay muoy ba kon lues nei phiep chok chay keu dương trou bongkaet phiep klahan hay dương trou sầm lăng mơ thả vay để dương phơ cứ phơ đầm bay chui nè đất tây nè về để dương phơ đầm bay chui nè đất tây bà mình men nè đại dương chui đang chui dương tép chun cá nè đại dương chui còn à chui dương plem plem và ta chun cá xây tiết ở vay được nhiều mơ khơi cứ một lúc đại dương mặt bàn chui ấy sao và ta bàn mà chui dương nên đây thả hạ đôi chỉ vị trí vọt này cá chui nên tôi vay từ màu chẳng là về để dương chui một cô lễ bà ai bậc cô B bậc cô C bậc cô E bậc cô F bậc cô K ai đang đây còn còn một chú dương chẳng ở vai đề sầm khăn là về đại dương chập đam miền về cả cam chịu vật môi trường lo dương chập đam mình to nên không ca ru nơi chúng môi đường về cả cam môi dương đầm bay chui nè đại gia ba can chán bà phê bị chìm ran trọp sầm bát nên rốt mà rồi dương bà can chán bà sầm bát nhóm tụ bay dương mình toàn miền không có một môi cầm pool bà na na bàn tay dương sầm bát chất chúng môi nào vậy đại dương từ tour ban dương sầm bát chất chúng môi nào vậy đại dương cầm pool được phơ ta sầm bát nhóm ở vậy được phơ nhóm sầm bát chất một phốt cứ nửa bề được nhóm chui nè đất tây ở quạt sầm bát chui nè đất tây ở từ tour ban được phep chỉ đi chấm ran chui nè đất tây ở rồi lôi ban can chấm ran chui nè đất tây ở miền sầm phep mình cô được không còn cô xa bà thằng ọt nó cứ phơ nhóm sầm bát bà hay nếu về thoải thoải đi đôi áo lụa say bóng bốn giờ đằng hai thà vì sao là phiền đi cả chui chôm trên tận đó cả áp phi vọt mà phiền này là thổ rồi bỏ cầm ca nghe bỏ nhôm nhôm bạc cam bị sệt hay nên cầm ca nghe bỏ giờ nên phiền đời ship nên khả năng cash flow club Cambodia hay nếu về là lần đi tiết sao và cầm mastery 2.0 rồi bỏ giờ nhưng có bông tại bóng cao nơi cầm rộng đã có ai miền ở các nông ta chui xung cung bàn tạm dạy ca bóng vật tạm dạy ca và đọc vật đa để có ai thua tới rồi chân những khơi thảo vi xa lập hiệp nông nông ca chui nước bàn càng để tràn tới hay nộp bên đi tiền sao nơi nông cảm thị cả slow club Cambodia đôi áo lộ xây bóng bốn dương mặt đang hơi thà nộp bên đi dương miền nơi tì cầm nông bênh hay dương cầm phong tam miền nơi khai sim riệp đại lục chạm sim ôn còn cầm phong tại chạm và đam hay dương miền nơi tập thể cơ đề hàng tập bốn đại miền bà ra chân á còn cầm phong tại nơi không Facebook live đi đấy bà còn comment bà còn sẽ hello master và chúng một con cứ bà ra chân á con bà ra chân á con mai das mà hay miền bóng phong dương xây tiết nè đại quạt chẳng chập đại cash flow club nơi khai cửa phòng jam mà chẳng bên đây tham visa lập hiệp để dựng cửa phòng thật phớ can để đi đầu đa tới hay chập đại chạy pi bằng phần lâu crop bụi mùi đất tối đại khi nhóm bàn đam đọc ca bị chăn pi pon đọc mối hay ca pi mà sau mấy khi nhóm bàn thưa ca từ nè từ đâu chat chung mùi nâng câu pro rồi bỏ master bài làm tan bà tụ bài quạt bà lia chạy vì dương tới mến và ta còn bỏ con xoay và con nơi bằng tố về cả cam rồi bỏ con bà nhóm bàn chỉ chạy cho mỗi con hay con bỏ con xoay bỏ bởi làm tan bên đây thà con chìm rồi đài chật sân bà Robert Kiyosaki con đại sao Robert Kiyosaki con miền con chẳng con sẵn lành con rộp an con bỏ bởi làm tan khẳng chẳng mà sao mấy nhóm bàn chỉ chạy bỏ bỏ miền tẹo tôn cho mỗi những phía bình rãn bỏ cash flow club nơi sọc mai bà nơi phần bình nơi xin riêng hay dân cấp bông tài liệt chạm chạp đá ở nơi cấp bông chạm hay miền nẹ nơi phù mì ở khi chui support hay dân miền nơi cổ rê đài ra chân na hay dân bỏ bốn dân xây tiết và sốc chia có nơi cổ rê đã quạt tờ tè Hello Master và hay nơi bê bà chạy bán đi miền một trầy rõ thà bị ba bỏ
Africa ខាងត្បូងដោយសារគាត់តាមអានមើលវីដេអូ live របស់វីដេអូរបស់ខ្ញុំកាលពីពេលមុនបាទតាពិតមុនពេលនេះប្រហែលជាកន្លះឆ្នាំមុនមួយឆ្នាំមុនខ្ញុំធ្វើវីដេអូម្ដងម្កាលខ្ញុំធ្វើជាភាសាអង់គ្លេសហើយអញ្ចឹងឃើញថាមានបងប្អូនយើងនៅខាងក្រៅគាត់មានការចាប់អារម្មណ៍អញ្ចឹងឥឡូវនេះមានម្នាក់ដែលគាត់ជាមន្ត្រីរដ្ឋាភិបាលរបស់ខាងអាហ្វ្រិកខាងត្បូងគាត់កំពុងតែចាប់ផ្ដើមនៅពេលនេះគាត់លេងជាមួយក្រុមគ្រួសារលេងជាមួយមិត្តភក្តិរបស់គាត់ការអនុវត្តនៅ cash flow board game ហើយក្រោមជួយការផ្ដល់នៅ mentorship បាទខ្ញុំផ្ដល់នៅ mentorship ផ្ដល់នៅ coaching ដោយសារខ្ញុំមើលឃើញថាទោះបីមនុស្សយើងជំនឿចិត្តអ្វីក៏ដោយយើងប្រកាន់នានាការនយោបាយយ៉ាងម៉េចក៏ដោយយើងនៅប្រទេសណាក៏ដោយយើងប្រកាន់នានាការសាសនាណាក៏ដោយបាទពណ៌សម្បុរយើងសខ្មៅបាទក្រហមលឿងគឺយើងមានដើមកំណើតតែមួយបាទដូនតារបស់យើងដែលខ្ញុំតែតែនិយាយថាដូនតារបស់យើងគឺស្វាដូចគ្នាបាទអញ្ចឹងយើងមានប្រភពមកតែមួយហើយយើងស្ថិតនៅក្រោមដំបូលផ្ទះតែមួយដែលយើងចាត់ទុកថាពិភពផែនដីរបស់យើងគឺ the same home បាទអញ្ចឹងទោះបីគាត់នៅណាក៏យើងអាចមានលទ្ធភាពនៅក្នុងការជួយបានបើសិនជាយើងមានឆន្ទៈនៅក្នុងការជួយហើយនៅពេលនេះអ្នកនៅអាហ្វ្រិកខាងត្បូងក៏កំពុងតែដំណើរការនៅក្នុងការចាប់ផ្ដើម Cash Flow Club នៅអាហ្វ្រិកខាងត្បូងបន្តបន្ទាប់ហើយអញ្ចឹងអ្វីដែលខ្ញុំចង់ផ្ដល់ជូននៅពេលនេះនៅពេលដែលខ្ញុំបានទៅជួបបងប្រុសនៅមន្ទីរបាទហើយដោយសារបាទយើងត្រូវបន្តនៅ Renew បាទដោយសារតែរៀងរាល់3 4 5ឆ្នាំម្ដងហើយពួកគាត់ឆែកមើលនៅដំណើរការវិវត្តមានន័យថាធ្វើអធិការកិច្ចបាទឆែកមើលភាពរីកចម្រើនហើយនឹងការអនុវត្តកិច្ចការរបស់យើងដើម្បីជួយមនុស្សដើម្បីស្របតាមគោលការណ៍របស់ខាងក្រសួងខាងអីដូចថាយើងចុះឈ្មោះនៅក្រោមមន្ទីរក្រោមអីយើងត្រូវអនុវត្តតាមគោលការណ៍របស់គាត់អញ្ចឹងគាត់តាមដានឆែកមើលថាតើយើងធ្វើអីខ្លះអញ្ចឹងគាត់មានមោទនភាពដោយសារតែអ្វីដែលគាត់បានចូលរួមជួយជ្រោមជ្រែងតាំងពីការចាប់ផ្ដើមដល់តូចហើយនៅពេលនេះយើងជួយមនុស្សបានច្រើនច្រើនមែនទែនបាទច្រើនមែនទែនមិនថានៅស្រុកខ្មែររបស់យើងក្នុងមួយឆ្នាំមួយឆ្នាំយើងធ្វើការរៀបចំជាកម្មវិធីបណ្ដុះបណ្ដាលជាច្រើនហើយយើងធ្លាប់មានកម្មវិធីដែលមានមនុស្សរហូតដល់ពាន់នាក់បាទអញ្ចឹងវិសាលភាពនៅក្នុងការចូលរួមជួយដោយកូនប្រុសរបស់លោកបាឡឹមតាន់ដែលគាត់និយាយថា Now you are a tree បាទមានន័យថាពីមុនលោកបាឡឹមតាន់គាត់ដាំដុះគ្រាប់ពូជនៅគោលគំនិតនៅយុទ្ធសាស្ត្ររបស់ Richard មកកាន់ខ្ញុំបាទនៅពេលនេះយុទ្ធសាស្ត្រទាំងអស់នោះផ្នត់គំនិតទាំងអស់នោះចាប់ផ្ដើមដុះដាលក្លាយទៅជាដើមឈើហើយកិច្ចការដែលខ្ញុំត្រូវធ្វើបន្ទាប់គឺខ្ញុំត្រូវដាំដុះគ្រាប់ពូជនៅ mindset បាទនៅផ្នត់គំនិតនៅចិត្តសាស្ត្រភាពជាអ្នកមានពីអ្វីដែលខ្ញុំសិក្សារៀនសូត្រពី Richard ទៅឲ្យអ្នកផ្សេងទៀតទន្ទឹមនឹងខ្ញុំទទួលបាននៃការបង្វឹកទទួលបាននៃការសេពគប់រាប់អានពីអ្នកដែលគាត់ជោគជ័យកំពូលកំពូលបាទជាបន្តបន្តដូចនៅក្នុងឆ្នាំ2010 6បាទអ្វីដែលធ្វើឲ្យខ្ញុំមានន័យថាធ្វើឲ្យខ្ញុំរីកចម្រើនខ្លាំងមែនទែនផ្នែកផ្នត់គំនិតរបស់ខ្ញុំគឺដោយសារតែមានមិត្តភក្តិរបស់ខ្ញុំម្នាក់ដែលគាត់ជា multi-millionaire តែគាត់រលួយបានច្រើនមែនទែនហើយគាត់គ្រាន់តែនិយាយ2 3ម៉ាត់មកឲ្យខ្ញុំចាប់ផ្ដើមមើលឃើញរូបភាពធំធំនៃពិភពលោកដែលខ្ញុំអាចមានឱកាសនៅក្នុងការចូលរួមជួយតដល់ការអភិវឌ្ឍទុនធានមនុស្សចាប់ផ្ដើមចេញពីការអភិវឌ្ឍខ្លួនឯងអភិវឌ្ឍមនុស្សនៅជុំវិញខ្លួនខ្ញុំអភិវឌ្ឍអ្នកដែលមកសេពគប់នៅក្នុងការទទួលបានការសិក្សាពីខ្ញុំហើយខ្ញុំមានមោទនភាពដោយសារនៅពេលនេះ Mastery 2.0 កំពុងតែទទួលបានការពេញនិយមការគោរពបារម្ភអានពីបងប្អូនយើងនៅក្នុងចំណោមពួកគាត់ជាសហគ្រិនម្ចាស់អាជីវកម្មបានអ្នកខ្លះគាត់ជោគជ័យខ្លាំងមែនទែននៅក្នុងជីវិតរបស់គាត់ហើយគាត់នៅតែបន្តនៅក្នុងការចូលរួមសហការសិក្សារៀនសូត្រជួយជ្រោមជ្រែងគ្នានៅក្នុងទម្រង់ជា Mastermind Group ហើយនៅពេលនេះរហូតដល់បងប្អូនយើងដែលគាត់មានបទពិសោធន៍នៅក្នុងការគ្រប់គ្រងអាជីវកម្មបាទ
គាត់ស្ម័គ្រចិត្តនៅក្នុងការចូលរួមជួយខ្ញុំដើម្បីផ្តល់នូវការបង្វឹកទៅដល់បងប្អូនយើងអ្នកដែលនៅតាមខេត្តឬក៏អ្នកដែលនៅស្រុកក្រៅបាទដោយសារតែគាត់មានផលលំបាកនៅក្នុងការមកជួបខ្ញុំផ្ទាល់អញ្ចឹងដោយការនៅ YouTube ផងអូននៅពេលថ្ងៃ26នេះមានបងប្អូនយើងគាត់ជិះយន្តហោះមកពីសហរដ្ឋអាមេរិកបាទគាត់មកដោយចៃដន្យគាត់ឃើញខ្ញុំរៀបចំកម្មវិធីគាត់បុកសំបុត្រយន្តហោះមករៀនផងគាត់មកលេងក្រុមគ្រួសារផងអញ្ចឹងមិនដឹងថាមួយណាមានឥទ្ធិពលជាងមិនដឹងថាដោយសារតែកម្មវិធីរបស់ខ្ញុំឬក៏ដោយសារក្រុមគ្រួសារទេប៉ុន្តែអ្វីដែលខ្ញុំមានមោទនភាពបាទគាត់បុកសំបុត្រជំនួសដើម្បីចូលរួមកម្មវិធី YouTube ផងអូអញ្ចឹងសារនេះក៏បញ្ជាក់ឲ្យឃើញថាហេតុអីបានជាអ្នកដែលទៅខាងក្រៅហេតុអីបានជាមនុស្សមួយចំនួនគាត់មានភាពជោគជ័យលឿនជាងអ្នកដទៃបានអ្នកខ្លះឱកាសនៅក្បែរកម្មចិន្តាប៉ុន្តែគាត់អត់ឃើញទេគឺគាត់ផ្ដល់តម្លៃភាពសប្បាយរីករាយបាទលុយ100%សម្រាប់ការអភិវឌ្ឍសមត្ថភាពដើម្បីជោគជ័យដើម្បីរីកចម្រើនគាត់អត់ឲ្យតម្លៃទេប៉ុន្តែគាត់ឲ្យតម្លៃទៅលើកិច្ចការផ្សេងទៀតដែលគាត់ពេលខ្លះគាត់ជួបជុំមិត្តភក្តិគាត់ញ៉ាំជប់លៀងតែមួយផ្លេតគាត់អស់បាទឬក៏ដើរស៊ីផឹកតែបន្តិចគាត់អស់បាទ50 60ដុល្លារ100ដុល្លារ200ដុល្លារ300ដុល្លារប៉ុន្តែគាត់ថារៀនអូថ្លៃបាទអញ្ចឹងនៅទីនេះអ្វីដែលខ្ញុំមើលឃើញវាជាមេរៀនជីវិតមួយដែលខ្ញុំចាប់ផ្ដើមធ្វើដោយសារតែតាំងពីខ្ញុំចាប់ផ្ដើមរហូតមកដល់ពេលនេះតាំងពី0ក្រោម0រហូតមកដល់ពេលនេះនៅពេលនេះយើងមានទ្រព្យមួយចំនួនទោះបីមិនច្រើនណាស់ណាប៉ុន្តែទ្រព្យមួយចំនួនដែលធ្វើឲ្យយើងមានភាពសប្បាយរីករាយធៀបជាមួយនឹងអ្វីដែលយើងធ្លាប់ក្រខ្សត់បាទយើងមានភាពសប្បាយរីករាយជាមួយនឹងអ្វីដែលយើងធ្លាប់ក្រលំបាកអញ្ចឹងភាពជោគជ័យដែលជានិយមន័យរបស់ខ្ញុំដូចមនុស្សម្នាក់នៅប្រទេសឥណ្ឌូនេស៊ីនៅពេលដែលគេនិយាយថាអ្វីទៅដែលហៅថាភាពជោគជ័យរបស់អ្នកប្រសើរនៅពេលហ្នឹងគាត់ជោគជ័យខ្លាំងមែនទែនបាទគាត់ចូលដល់កម្រិត millionaire ហើយជាសេដ្ឋីហើយគាត់ឆ្លើយថាពាក្យថាជោគជ័យសម្រាប់ខ្ញុំគឺនៅថ្ងៃទី1នៅពេលដែលខ្ញុំមានលុយតិចនំប៉័ងគឺខ្ញុំជោគជ័យដោយសារពីមុនគាត់ដើរសុំទានគេបាទនៅពេលដែលគាត់រកបានប្រាក់ខែបានប្រាក់បៀវត្សហើយមានលុយតិចនំប៉័ងញ៉ាំខ្លួនឯងមានលុយតិចអាហារញ៉ាំខ្លួនឯងគាត់ថានោះហើយគឺជាភាពជោគជ័យរបស់គាត់មិនមែនតរដល់ពេលគាត់រកលុយបានរាប់លានទេសម្រាប់ខ្ញុំនៅពេលបច្ចុប្បន្ននៅពេលដែលខ្ញុំចាប់ផ្ដើមមានឱកាសនៅក្នុងការជួយមនុស្សបានកាន់តែច្រើនបាទភាពជោគជ័យរបស់បងប្អូនគឺជាភាពជោគជ័យរបស់ខ្ញុំភាពជោគជ័យរបស់បងប្អូនគឺជាមោទនភាពគឺជាកត្តាជំរុញគឺជា inspiration ដែលខ្ញុំប្រឹងប្រែងរហូតមកដល់ពេលនេះបាទពេលខ្លះកាលឆ្នាំ2011 2012ខ្ញុំអាន email ខ្ញុំស្រត់តែភ្នែកដោយសារតែខ្ញុំមើលឃើញអំពីការតស៊ូរបស់បងប្អូនយ៉ាងមួយចំនួនដែលគាត់អ្នកខ្លះគាត់រៀនគាត់អត់មានលុយរៀននៅថ្នាក់សាកលវិទ្យាល័យថ្នាក់បញ្ញាបត្រ4ឆ្នាំគាត់បាទគាត់រៀនថ្នាក់បញ្ញារងរួមជាមួយនឹងជាលក្ខណៈជា scholarship បាទជាអាហារូបករណ៍ផងអីផងរួចហើយគាត់មករៀនជាមួយខ្ញុំហើយនៅពេលនោះខ្ញុំក៏មិនមានលទ្ធភាពអីធំដុំដែរមានន័យថាខ្ញុំធ្វើការផងនៅពេលដែលខ្ញុំរៀបចំកម្មវិធីបណ្ដុះបណ្ដាលនៅពេលដែលយើងមានការខាតបង់ខ្ញុំយកប្រាក់ខែមកទុកនៅពេលដែលមានការខាតបង់ខ្ញុំយកប្រាក់ខែមកទុកអញ្ចឹងនៅពេលនោះអ្វីដែលខ្ញុំសប្បាយរីករាយពេកខ្លះខ្ញុំអាន email ខ្ញុំស្រក់តែភ្នែកដោយសារតែខ្ញុំសប្បាយរីករាយជាមួយនឹងការលំបាកភាពតស៊ូរបស់ខ្ញុំធ្វើឲ្យអ្នកផ្សេងទៀតគាត់ជោគជ័យបាទគាត់អត់មានលុយរៀនថ្នាក់បញ្ញាបត្រគាត់ទុំគេអាហារូបករណ៍រួចហើយនៅពេលដែលគាត់ចូលរៀនទៅតឆ្នាំទី1គាត់មករៀនជាមួយខ្ញុំបាទពី3វគ្គដែលមួយវគ្គ2ថ្ងៃកាលនោះយើងចាប់ផ្ដើមយកធូរថ្លៃសម្រាប់បងប្អូនយើងដែលគាត់ជានិស្សិតជាអីចឹងបាទគាត់រៀនតែ2វគ្គណាខ្លះខ្លាជា brand manager ខ្លាជាប្រធានសាខារបស់ micro finance ដែលមានប្រាក់ខែលោតដល់3 400 4 500ដុល្លារអញ្ចឹងខ្ញុំសប្បាយចិត្តដោយសារតែអ្វីមួយដែលខ្ញុំទទួលបានគឺជាការផ្ដល់នូវគេមរតកភ្លាមភ្លាមទៅដល់គាត់តាមរយៈការបន្តក្របពូជនៅគេហៅថាក្របពូជនិភាពជាអ្នកជោគជ័យហើយគាត់អាចធ្វើអ្វីមួយដែលដូចនៅក្នុងប្រព័ន្ធអប់រំរបស់រាជដាតយើងតែងតែនិយាយថាយើងបរៀនមនុស្សឲ្យចេះស្ទូចត្រីភាសាជាងយើងឲ្យត្រីមនុស្សញ៉ាំបាទបើសិនជាយើងឲ្យត្រីមនុស្សញ៉ាំមនុស្សហ្នឹងគឺគាត់ប្តីផ្ដួលបាទគាត់ប្តីផ្ដួលគាត់
mình chết bắn đồ này chẳng có miền mình miền ở cả trong cả tổ ban hiệp chụp chơi có là chờ ban thì đôi nơi về đây khi ông tập đài chặt đài cho mùi nơi phe gì đó khi ông dương riêng ở phía phía hay dương xa lùi ba chia mà rồi là chia hay dương chi nó nên chi làn tạ si mà ông đồng bình hay dương không bằng thơ ca và to dương chi dương dương ọt một bà hay ở vây đây dân khán tụ bây dương cro tụ bây dương ọt tụ bây dương chụp phe kê xung bây thật biệt thạc khi ông bảo ba khi mình sẽ bài chất dương mình đai phong lên Facebook mà dương mình đai là dây prang này dương bằng hai phép clang là bao dương dương bằng hai nước phép to su bao dương dương bằng hai nhóm pi sau mặt phép bao dương là bởi chui này là tây từ bởi dương cro lôi men ở bên nó cứ dương miên sau mặt phép dương miên bắt bị sao được nông ca thưa ca đôi phía dây bọc nhóm được quạt thưa ca là hộ tất đó là bắt tỏ bị tất cả thông món được nông cổ hôn nông sọc mũi chẳng quạt đăng cách ca chẳng được nông cổ hôn hay sau mặt nhóm nhóm bàn thưa ca chỉ nè ជាទីប្រឹក្សាផ្នែកគ្រប់គ្រងភាពជាអ្នកដឹកនាំនៅក្នុងអង្គភាពមួយចំនួនជាមួយនឹងការជ្រោមជ្រែងពីPhD មកពីប្រទេសអូទ្រីអតីតប្រធានផ្នែកអភិវឌ្ឍធនធានមនុស្សរបស់ក្រុមហ៊ុន IBM ប្រចាំប្រទេសអូទ្រីហើយនឹងទីប្រឹក្សារបស់ក្រុមហ៊ុនកាតិចនៅប្រទេសអាល្លឺម៉ង់អញ្ចឹងខ្ញុំបានបទពិសោធន៍ពីបានចំណេះដឹងពីពួកគាត់និងអ្នកដែលមានជំនាញមកពីអូស្ត្រាលីមួយចំនួនទៀតដែលខ្ញុំបានធ្វើការជាមួយខ្ញុំរៀនតជា
រួមជាមួយនឹងការជួយជ្រោមជ្រែងពីបងប្អូនយើងដែលជាអ្នកដៃគូសិក្សារៀនសូត្របាទដៃគូសិក្សារៀនសូត្រដែលគាត់លះបង់នូវធនធានរបស់គាត់នៅក្នុងកម្រិតណាមួយតាមរយៈការចូលរួមជួយជាថ្លៃសិក្សាទោះបីតិចឬក៏ច្រើនធ្វើឲ្យយើងមានកម្លាំងនៅក្នុងការបន្តនៅក្នុងបេសកកម្មរបស់ជួយលើបានកាន់តែច្រើនដូចយើងដឹងហើយថាទោះបីអ្វីដែលខ្ញុំធ្វើមិនមែនជា NGO ទោះបីអ្វីដែលខ្ញុំធ្វើមិនមែនជាក្រុមហ៊ុនជីវកម្ម100%អ្វីដែលខ្ញុំធ្វើគឺលក្ខណៈជាអាជីវកម្មសហគ្រិនដែលមានទំនួលខុសត្រូវផ្នែកសង្គមឧទាហរណ៍ដូចជា Cash Flow Club Cambodia អញ្ចឹងបើសិនតែយើងវិភាគឲ្យដិតដល់ពេលបាទដូច NGO អញ្ចឹងប៉ុន្តែយើងមិនធ្វើថាអូបងឯងបងបងឬក៏បងប្អូនចូលមកកម្មវិធី Cash Flow Free លែងមានតម្លៃហើយបាទលែងមានតម្លៃហើយអញ្ចឹងអ្នកដែលមិនមានឆន្ទៈមុះមុតអ្នកដែលមិនចង់យកទៅអនុវត្តអ្នកមិនចង់រៀនអ្នកដែលថ្ងៃនឹងអូថ្ងៃនឹងខ្ញុំអត់ដឹងធ្វើអីខ្ញុំឃើញគេកម្មវិធី free ខ្ញុំសុំចូលដែរបាទអញ្ចឹងយើងអត់ធ្វើអញ្ចឹងទេបាទគាត់មកគាត់ pay the price something បាទគាត់ pay something គាត់ pay តិចតួចដើម្បីឲ្យកម្មវិធីរបស់យើងមានដំណើរការព្រោះយើងគ្មានម្ចាស់ជំនួយណាមកជួយយើងហើយយើងក៏មិនមែនជាអ្នកដែលកើតចេញពីតកូលដែលមានលុយរាប់សែនរាប់លានដុល្លារដើម្បីមកផ្គត់ផ្គង់កម្មវិធីទាំងអស់នោះដែរគឺយើងត្រូវការការជួយជ្រោមជ្រែងគ្នាទៅវិញទៅមកអញ្ចឹងអ្វីដែលយើងធ្វើកន្លងមកប្រៀបបានដូចសហគ្រិនដែលមានទំនួលខុសត្រូវផ្នែកសង្គមអញ្ចឹង Cash Flow Club Cambodia កម្មវិធីរបស់ខ្ញុំដែលខ្ញុំធ្លាប់ធ្វើកន្លងមកនឹងបន្តធ្វើដល់ថ្ងៃក្រោយសូម្បីតែការសម្រេចចិត្តធ្វើកម្មវិធី coaching ផ្ដល់ឲ្យបងប្អូនយើងនៅកូរ៉េខាងត្បូងផ្ដល់ឲ្យបងប្អូនយើងនៅប្រទេសផ្សេងផ្សេងទៀតដល់ហើយបងប្អូនយើងនៅតាមបណ្ដាខេត្តក៏ជាការពិចារណាមួយវែងឆ្ងាយដែរដោយសារយើងត្រូវការនៅយើងត្រូវការការផ្គុំនៅធនធានមនុស្សដែលគាត់មានសមត្ថភាពបើយើងអត់ធ្វើដើម្បីធ្វើទេគឺយើងធ្វើដើម្បីបង្កើតឲ្យមាននូវគុណភាពដូច Mastery 2.0 ដូច YouTube 2.0អញ្ចឹងបើយើងធ្វើបង្កើតឲ្យមាននូវគុណភាពបង្កើតឲ្យមាននូវការផ្លាស់ប្ដូរចេញពីផ្នែកខាងក្នុងនៃផ្នែកកំណត់ចេញពីផ្នែកខាងក្នុងនៃបេះដូងរបស់បុគ្គលម្នាក់ម្នាក់ដែលបានធ្វើការតំណាក់តំណងសិក្សារៀនសូត្រជាមួយយើងបន្តដំណើរផ្លូវជាមួយយើងអញ្ចឹងយើងធ្វើអ្វីមួយដែលមានអត្តន័យសម្រាប់ជីវិតរបស់យើងដោយដៃស្ដាំរបស់លោកស្ទីវចបរបស់កាយខាវ៉ាសាគីតាំងពីសម័យ8ជាងគាត់និយាយថាគោលដៅសំខាន់នៃជីវិតរបស់យើងគឺយើង create meaning យើងបង្កើតអត្តន័យមួយសម្រាប់ជីវិតរបស់យើងអញ្ចឹងចង់បញ្ចប់នៅពេលដែលយើងធ្វើអ្វីមួយប្រកបដោយភាពសប្បាយរីករាយប្រកបដោយមោទនភាពប្រកបដោយមិត្តភាពជាមួយនឹងការបង្កើតឲ្យមានភាពជោគជ័យរបស់អ្នកដទៃបាទនោះហើយគឺជាអត្ថន័យនៃជីវិតរបស់យើងបាទដែលខ្ញុំតែងតែសង្កេតតាមដានមើលនៅពេលដែលយើងបានលុយបានលុយធ្វើឲ្យយើងសប្បាយចិត្តមួយរយៈពេលតបមកទៀតអ្វីដែលធ្វើឲ្យយើងសប្បាយចិត្តយូរនោះគឺការជួយអ្នកដទៃឲ្យរកលុយបានជួយអ្នកដទៃឲ្យទទួលបាននូវសុភមង្គលជួយអ្នកដទៃឲ្យទទួលបាននូវសេចក្តីសុខជួយឲ្យអ្នកដទៃទទួលបាននូវអារម្មណ៍ស្ងប់ជួយឲ្យអ្នកដទៃមានសុខភាពល្អជួយឲ្យអ្នកដទៃមានទំនាក់ទំនងល្អនៅក្នុងក្រុមគ្រួសារហើយជួយឲ្យអ្នកដទៃកាន់តែរីកចម្រើនកាន់តែធំទៅធំទៅហើយគាត់មានលទ្ធភាពនៅក្នុងការជួយសង្គមដូចនៅពេលបច្ចុប្បន្នបងប្អូនយើងនៅក្នុង Cash Flow Club Cambodia អញ្ចឹងបាទគាត់មករៀនហើយពិសេសសម្រាប់អ្នកដែលគាត់ចូលដល់ Mastery 2.0 គាត់ចូលដល់ YouTube 2.0គាត់ចាប់ផ្ដើមស្វែងយល់ថាអូបាទគន្លឹះដើម្បីខ្ញុំរីកចម្រើនជាងគន្លឹះដើម្បីខ្ញុំរកលុយបានកាន់តែច្រើនគឺខ្ញុំជួយអ្នកដទៃតាមរយៈការបង្រៀនតាមរយៈការបង្រៀនអ្នកដទៃអញ្ចឹងគាត់ចាប់ផ្ដើមចូលមកក្នុងកម្មវិធី Cash Flow Club Cambodia អញ្ចឹងបានមានបងប្អូនយើងខ្លះគាត់ចាប់ផ្ដើមក្រុមហ៊ុនអាជីវកម្មបានមានការចាប់ផ្ដើមដើមទុនរហូតដល់ជិត100,000ក៏អត់ចាំបាច់ប្រើលុយខ្លួនឯងអ្នកខ្លះកំពុងតែដំណើរការ mini franchise business ដល់មិនចាំបាច់ប្រើដើមទុនខ្លួនឯងដូចមិនសិលមកនេះខ្ញុំបានជួបបងប្រុសបងស្រីស្វាមីភរិយាមកគូដែលយើងកំពុងតែរៀបចំបង្កើតជា business មួយបង្កើតជាក្រុមហ៊ុនជីវកម្មមួយដែលសក្តានុពលនៅក្នុងការរីកចម្រើនគ្មានដែនកំណត់ដែលគាត់ដែលខ្ញុំបានមើលឃើញថាអ្វីដែលគាត់ដើរទៅយើងអាចបំលែងឲ្យខ្លះជា mini franchise មានន័យថារីកដុះដាលនៅផ្នែកផ្សេងផ្សេងនៃទីក្រុងភ្នំពេញហើយអាចបែកទៅកាន់បណ្ដាខេត្តមួយចំនួនទៀតហើយបើសិនជាយើងអាចទៅរួចយើងអាចពង្រីកទៅប្រទេសជិតខាងពិសេសដូចជាប្រទេសដែលឲ្យតម្លៃជ
chút chút khmer dương xâm rạp nhóm nó phê được nhóm từ từ la rồi có từ phù mê bảo phù cốt ao dùm lại dương chân đôi nó phê bà chá bón nơi phù mê cốt ao nhóm phơ ca chui chôm chạy quang trò đầm bầy đầm ra ca cash flow club nơi tín hoài nâng miền cầm râu mùi chùm nô tiết đầm bầy nhóm chô rùm chùm này chân quay chỉ cần lực sầm khăn chỉ xa sầm khăn để nhóm đó là tín cứ nhóm miền mô tận áp hiệp chú bố hiệp khá hàn rồi bỏ nhóm đài nơi bê đài nhóm nơi crown sở rô nhóm mân bằng hai hiệp sao ở nhóm ai nhạc đợt tây đấng bằng tay dừng bằng hai nhóm hiệp khlang tạm dạ ca bà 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 sao chùm này đấng đại dừng thua ca chùm bôi nâng mà nụ đạp bà cái dừng chui nhạc đợt tây ạ quát ri chùm ràng và hơi nạc đã quát tổ tù bà nạc ca chôm chơi với nhóm tăng bì xùm mây bì bòn đọc mùi môn nâng tiết bà môn nâng tiết miền bà ôn khá quát bà chì microfinance ở lần miền lâu tạo đó chiến đọc xa kha bà hơi nạc khá quát miền krom hôn bà nòm chô lan miền nạc khá quát miền krom hôn real estate bà miền nạc khá quát miền krom hôn xùm nâng chân dừng cơ lê mơ tăng bì ca co ca tăng bì chăm bì bòn đọc mùi mà nó hơi môn nâng tiết bà môn nâng đại xa tại bế đô sở lãnh cao bà rộng tăng bình nâng sổ chí lãnh hợp cao để chi bà learning group hay nâng bà được nhóm thua ca tam ảnh hợp hiệp nên nếp nhóm tay tập cung nè đại sở lãnh cao sắp xa riêng sốt từ chữ crom hay ai quạt thua ca chạy hôm lệnh nhà chết chả bằng riêng nhà chết hay phía chá quạt chạp ra thua ca áp hiệp vọt luôn quạt hình chùm ra hơn hay nè khá quạt chạp ra miền crom hôn đối thường ngày môn miền bà ôn bà rộng nè đại quạt thua ca nâng ảnh ca sốt và tại quạt ai bổng lai luôn quát vì ông ca mình mẹ đọc thai bá lại là thị trí bật thiên hôm nay bật đọc bật đá này không có môn in dần đặt mùi thân hạ chiến và chân ở vậy được nhóm trong bật đọc tí này cứ ai bóng bóng xâm lăng mơ nơi passion nơi đầy giả lạnh nơi bây giờ cả cam chú vật bỏ dương thật ta dương ruốc nơi đầm bầy ấy bà ruốc nơi đầm bầy ấy bà sân chỉ dương ruốc nơi đầm bầy tại lối bà dương mình tự tù bà nơi phía xa bài đi đây bật bà con được nhóm bà sẽ chỉ nhưng mà sẽ thả bà sân chỉ dương kết tha bà tôi thấy dương rồi bàn tra chuyện đi tôi biết bà chất bà kết làm mình bà kết làm mình cha na làm mình chúng luôn lôi mình ai vừa dương chúng luôn lôi mình ai vừa dương tôi bàn là hiệu đi đi du tế ở ngoài để tầm khăn thả tay dương chìm nước sân bay đi đi ở dương chìm một nước đã che chai đồng lên ao nhà được tây ở dương chìm một nước đã che hàng với bọn ở tây ở hiệp đi chụp màn đọc thông một phần vì sao bọn bọn đã quạt đường chỗ YouTube hoa nhau là thay tìm mà phê của môi là thay thật đi quạt đường dụng bị ạt cầm băng mùi chùm nôn hay quạt đường dụng tạm dạng cạp ràm bạc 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 đầu nên thà understand by heart not by head chân quạt đường thơ nó sẽ cầm phim mà chùm nôn đã quạt chạp ràm bạc bạc đầu là bài xoay nhuận hay nhìn chưa thà nó cứ chia breakthrough experience chia transformation mà cứ chia cạp ổng lại luôn ai mỗi đã quạt nâng chọn chạm bình mùi chùm vật của anh và lo máu nè để quạt thua bản châu YouTube và nhau hay quạt chặt tục chia cam thi mua để quạt bản ai một lực ban bên môi chuột hay là phải để quạt chuột nhưng quạt nơi để ở con nhom tụi bây quạt châu tam bị đa một hồn mà đọc về đi quạt nơi để ở con quạt nơi để nó khơi bọn bị sao nó khơi bật ca đây là vừa ai quạt mình càng phạt đồ hay ở vậy đây là o gì thì tiền lúc cứ nè để quạt châu hay quạt trang châu đó hay đó tiền đó hay đó tiền bà nè là quạt châu buôn đong pram đong bà chân mình tham mê nó vây mũi bị xe đã tiện tiền nhẹ đàn quạt châu mà đong hay châu là họ tạo đó buồn đong rồi có pram đong bà chân miền xây mũi bị xe hay nhạc không nằm chân ở vây được nhóm đau là tin thì cứ bên cả cam chỉ vật đài chùm rừng ao dương chlong cắt ốc và sẵn ca làm bạc luôn này đại sao biệt thả passion biệt thả cái đây là anh cứ ca chân bị ca chư chạm bà sân chỉ dương sản lai nhảy mũi to là dương chlong cắt ca làm bạ chlong cắt ốp ở sạ bà ốp ở sạ ca làm bạ tặng nó cứ chọp cho mũi nâng bịa tha suffer ca chữ chẳng bà ok ở con trang sản phẩm ca tam đan tổ sản được sai bị tổ này hay xôm chui xe sai bị tổ này phốt là bởi ở bỏ bộ chụp xây tiết còn mẹ nó ca này không bạn sắp xa điện sốt hay bà sân chỉ xe bàn hơi xôm chui không nơi khẳng cao phóng thạc nhóm bàn xe hay bà ở vây mũi đài nhóm sự kết khơi mà nâng dương miền phiệp át mà này dùng bà miền phiệp át mà này dùng chúng ta là vậy để dương đăng dương lạ tục áp rộng bạp nền tì chúng ta dương an dập hư lỡ dương ở bằng hành thật dập hư ấy để dương bàn an bạp nền tì tì chúng ta dương chơi ấy mũi dương lạ tục bà đôi tùm lọc
គេនិយាយមិនដឹងថាមកពីជាតិសាសន៍ណាទេបាទគេនិយាយថាចេះ10បាទបរៀនគេតែ9បានហើយបាទទុក2ឬក៏ទុក1ដើម្បីការពារខ្លួនបាទអញ្ចឹងអាមាថាយើងចេះ10យើងបរៀនគេ9ដល់ពេលយើងស្លាប់ទៅយើងយកអាមួយកប់ចោលអញ្ចឹងអាអ្នកជំនាន់ក្រោយបន្តទៀតគាត់ចេះ9គាត់បរៀនគេ8អញ្ចឹងនៅសល់1គាត់យកទៅកប់ចោលដល់ពេលដែលគាត់ស្លាប់ទៅអញ្ចឹងបន្តមកទៀតអាអ្នកចេះ8ហ្នឹងបាទគាត់បរៀនគេ7ទុក1អញ្ចឹងនៅសល់ប៉ុន្មាននៅសល់ចេះតែខោចខ្លីទៅខោចខ្លីទៅយូរយូរយើងអត់មានអីដែលជាចំណេះដឹងពេញលេញអញ្ចឹងនៅទីនេះអ្វីដែលខ្ញុំចង់ឃើញអ្វីដែលខ្ញុំចង់បានបាទខ្ញុំមានឆន្ទៈខ្ញុំមានក្តីស្រឡាញ់នៅក្នុងការចែករំលែករហូតមកដល់ពេលនេះម៉ោង7:11បាទខ្ញុំមានបំណងនៅក្នុងការចែករំលែកតែអ្វីដែលខ្ញុំចង់ឃើញហើយអស់លោកសិស្សបងប្អូនយើងក៏ត្រូវបង្កើតទម្លាប់នឹងដែរគឺតាមរយៈការជួយនៅក្នុងការចែករំលែកតាមរយៈការ share ខ្សែវីដេអូនេះហើយខ្ញុំមិនធ្វើការផ្សព្វផ្សាយលក់ដូរព្រោះនៅទីនេះដោយសារមានផ្នែកគំនិតចេះមួយដែលគ្រូធំរបស់ខ្ញុំគាត់និយាយថាអ្នកជោគជ័យគាត់ស្រឡាញ់ការផ្សព្វផ្សាយនិងការលក់តែអ្នកដែលមិនជោគជ័យអ្នកដែលបរាជ័យឬក៏គាត់និយាយថា the poor hate promotion and selling that's why they are poor ដោយសារតែអ្នកដែលគាត់ poor អ្នកដែលមិនទាន់ជោគជ័យអ្នកដែលមិនមានគាត់អត់ចូលចិត្តការលក់អញ្ចឹងនៅពេលដែលឮគេ promote នៅពេលដែលឮគេធ្វើ marketing តិចអូលក់ទៀតហើយអូ promote ទៀតហើយអញ្ចឹងដល់ពេលអញ្ចឹងធ្វើឲ្យគាត់មិនចូលចិត្តការលក់អ្នកដទៃហើយខ្លួនឯងក៏អត់ចូលចិត្តលក់នៅពេលដែលខ្លួនឯងចូលចិត្តលក់ខ្លួនឯងខ្លាចជាអ្នកណាគេខ្លាចជាអ្នកទិញបាទអញ្ចឹងគាត់រលួយបានមកគាត់ទិញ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 អញ្ចឹងគាត់ខ្លាចជា consumer ខ្លាចជាអ្នក consumer មានន័យថាអ្នកប្រើប្រាស់ consume ស្មើនឹងពាក្យ eating បាទខ្លាចជាអ្នកហូបចុកអញ្ចឹងគាត់ទិញមកដើម្បីហូបចុកទិញមកដើម្បីហូបចុកប៉ុន្តែគាត់មិនបានបំលែងខ្លួនឲ្យខ្លាចទៅជាអ្នកបង្កើតអ្នកផលិតបានអ្នកផលិតគឺអ្នកដែលចូលចិត្តនៅក្នុងការចែករំលែកអ្នកផលិតគឺជាអ្នកដែលចូលចិត្តនៅក្នុងការផ្ដល់អត្ថប្រយោជន៍គុណតម្លៃទៅឲ្យអ្នកដទៃហើយដើម្បីអ្នកដទៃយល់អំពីអត្ថប្រយោជន៍ឧទាហរណ៍ដូចជាអត្ថប្រយោជន៍នៃកម្មវិធីរបស់ខ្ញុំ YouTube 2.0 Mastery 2.0 Cash Flow Club Cambodia អញ្ចឹងយើងត្រូវមានជំនាញមួយទៀតដែលសំខាន់គឺជំនាញនៅក្នុងការផ្ដល់នូវការអប់រំដែលភាសាមួយទៀតគេហៅថាធ្វើការផ្សព្វផ្សាយ Marketing បើសិនជាគេអត់យល់កិច្ចមិនគេបានមកចូលរួមដើម្បីសិក្សារៀនសូត្រធ្វើឲ្យជីវិតរបស់គេមានការផ្លាស់ប្ដូរអញ្ចឹងកាលនេះមកខ្ញុំសូមបើកវាកញ្ចក់បន្តិចបាទអ្នកដែលមិនជោគជ័យពិសេសនៅក្នុង business ឬក៏ជីវិតទូទៅដោយសារតែយើងមិនចូលចិត្តការផ្សព្វផ្សាយយើងមិនចូលចិត្ត marketing បាទអញ្ចឹងនៅពេលដែលយើងមិនចូលចិត្តអូខេយើងក្លាយទៅជា consumer not producer not creator not entrepreneur not business owner យើងក្លាយជា consumer យើងក្លាយជាអ្នកទិញបាទអញ្ចឹងយើងចាំតែទិញអ្នកទិញចំណាយលុយបាទអ្នកលក់បង្កើតលុយអញ្ចឹងជាទូទៅនៅទីនេះអ្វីដែលខ្ញុំចង់ឃើញគឺខ្ញុំចង់ឃើញឲ្យលោកសិស្សបងប្អូនយើងមានទម្លាប់នៅក្នុងការចែករំលែកសហគ្រិនចូលចិត្តចែករំលែកសហគ្រិនចូលចិត្តជួយអ្នកដទៃសហគ្រិនចូលចិត្តជ្រោមជ្រែងអ្នកដទៃសហគ្រិនចូលចិត្តឬក៏បង្កើតនៅទម្លាប់បង្កើតនៅប្រព័ន្ធបេះដូងមួយទទួលបាននៅក្តីស្រឡាញ់ទទួលបាននៅសេចក្តីរីកចម្រើនសុភមង្គលតាមរយៈការឃើញអ្នកដទៃទទួលបាននៅភាពជោគជ័យបាទអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យអស់លោកទាំងបងប្អូនយើងបង្កើតនៅទម្លាប់នៅប្រព័ន្ធនៅក្នុងបេះដូងមួយដែលយើងស្រឡាញ់រីករាយពេញចិត្តចំពោះភាពរីកចម្រើនរបស់អ្នកដទៃហើយអញ្ចឹងយើងអាចជួយគ្នាម្ដងមួយជើងម្នាក់បើសិនជាអ្នកណាគាត់មានអីមួយអញ្ចឹងទៅយើងអាចជួយចែករំលែកគ្នាអញ្ចឹងនៅពេលនេះខ្ញុំមានអ្វីមួយដែលកំពុងតែចែករំលែកពិសេសtopic នេះខ្ញុំជឿថាសំខាន់បាទមានអត្ថប្រយោជន៍អញ្ចឹងបងប្អូនយើងអាចធ្វើបន្តិចទៅបាទសូមជួយចែករំលែកបាទចែករំលែកទៅអញ្ចឹងមានបងប្អូនយើងផ្សេងទៀតមានឱកាសនៅក្នុងការសិក្សារៀនសូត្រហើយទាំងអស់គ្នាបាទយើងស្លាប់ទៅអ្វីដែលសំខាន់សូម្បីតែដូចខ្ញុំនិយាយថាសូម្បីតែខ្លួនប្រានយើងក៏មិនមែនជារបស់យើងដែរហើយដូចខ្ញុំនៅពេលបច្ចុប្បន្នគឺយើងត្រូវរៀន
បន្សល់ទុកនៅកេរដំណែលរបស់យើងកេរដំណែលរបស់យើងតាមរយៈការបង្ហាត់បង្ហាញអ្នកដទៃតាមរយៈការបង្កើតនៅស្ថាប័នដើម្បីឲ្យអ្នកដទៃបន្តបាទដូចនៅពេលបច្ចុប្បន្នទោះបីខ្ញុំមាន PM leadership ប៉ុន្តែតាមពិតទៅនៅពីខាងក្រោយខ្នងខ្ញុំកំពុងតែបង្កើតលក្ខណៈជាការសហប្រតិបត្តិការបង្កើតបានទៅជាអង្គភាពមួយចំនួនទៀតបាទទោះបីខ្ញុំមានចំណាយតិចតួចឬក៏មិនមានអ្វីដែលសំខាន់ខ្ញុំចង់បង្កើតឲ្យមាននៅមរតកជាផ្នែកគំនិតមួយដែលជួយមនុស្សឲ្យបានច្រើនទៅតាមលទ្ធភាពដែលយើងអាចធ្វើបានបាទម្នាក់ម្ដាយម្ជើម្នាក់យើងអាចជួយមនុស្សបានច្រើនអញ្ចឹងយើងថាអូខ្មែរយើងអត់ចេះជួយគ្នាតែពិតយើងចេះជួយគ្នាតែដល់ពេលយើងចេះតែនិយាយអញ្ចឹងយើងមានអារម្មណ៍ថាឈឺចាប់បាទផេនអញ្ចឹងយើងបំលែងភាសាទាំងអស់ហ្នឹងថាយើងចេះជួយគ្នាហើយមិនចាំបាច់និយាយក៏បានតែធ្វើបាទអ្នកដែលនិយាយមិនសូវប្រកែកធ្វើទេអញ្ចឹងដូចអ្វីដែលខ្ញុំបំលែងទៅពេលនេះគឺភាសាមួយដែលខ្មែរយើងធ្លាប់និយាយពីដើមមកមិនដឹងថាអ្នកណានិយាយមុនហ្នឹងគេថាពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយកប៉ុន្តែសម្រាប់ខ្ញុំខ្ញុំថាពុតគ្រូឲ្យត្រាប់ច្បាប់គ្រូឲ្យយកអញ្ចឹងបានគ្រូដែលខ្ញុំរៀនជាមួយដូចអ្នកដែលល្បីល្បីហ្នឹងគាត់មាន business អ្នកខ្លះមាន business 80 business បាទគាត់បរៀនដូចខ្ញុំអញ្ចឹងប៉ុន្តែគាត់មាន business 80 business អញ្ចឹងដោយសារតែគាត់ជាន់មិនឆើញមួយអ្នកដទៃបាទដូចនៅពេលបច្ចុប្បន្នខ្ញុំកំពុងតែធ្វើការសហការជាមួយអ្នកដទៃអញ្ចឹងទោះបីយើងមានចំណាយប៉ុណ្ណាប៉ុណ្ណាប៉ុន្តែអ្វីដែលសំខាន់នៅពេលដែលយើងមិនធ្វើយើងមានក្រុមហ៊ុនរ៉ាន់ក្រុមហ៊ុនដើរបាទហើយយើងមានឱកាសនៅក្នុងការជួយអ្នកដទៃតាមរយៈការធ្វើការបដិបត្តិហើយនេះហើយគឺជាអ្វីមួយដែលខ្ញុំចង់ឃើញតាមរយៈការសហការគ្នាបាទសហការគ្នាដោយបងប្អូនយើងនៅកូរ៉េខាងត្បូងរចនានិងក្រុមការងារគាត់ធ្វើការជួយជ្រោមជ្រែងដល់បងប្អូននៅទីនោះបងប្អូនដែលគាត់កំពុងតែប្រឹងធ្វើការគាត់ទទួលបានប្រាក់ចំណូលអ្វីដែលគាត់ត្រូវការសំខាន់គឺនៅក្នុងនេះនៅក្នុងនេះហើយនៅក្នុងនេះអញ្ចឹងនៅពេលដែលគាត់មានលុយមួយចំនួនបាទបើសិនជាគាត់អត់មានអានេះគាត់អត់មានអានេះបាទអញ្ចឹងគាត់អាចមានបញ្ហានៅថ្ងៃណាមួយឧទាហរណ៍ដូចជាការសម្រេចចិត្តផ្នែកវិនិយោគមិនសមស្របការធ្វើtrading មិនសមស្របតាមរយៈការចូលរួមគម្រោងវិនិយោគណាមួយដែលធ្វើឲ្យគាត់មានហានិភ័យឬក៏ធ្វើក្រុមធ្វើអាជីវកម្មណាមួយដែលនាំឲ្យគាត់ហានិភ័យឬក៏គាត់ធ្វើនៅអាជីវកម្មដែលល្អដែរប៉ុន្តែគ្រាន់ថាគាត់អាចមិនមានលទ្ធភាពគ្រប់គ្រាន់ដើម្បីធ្វើឲ្យ business រលុយ business របស់គាត់ក្លាយទៅជាកន្លែងចាយលុយព្រោះ business មានពីរប្រភេទបាទអ្នកខ្លះបើក business ដើម្បីរលុយអ្នកខ្លះបើក business ដើម្បីចាយលុយបាទដោយសារគាត់អត់មានជំនាញ marketing sale អត់មាន psychology អត់មានបេះដូងជាអ្នកសហគ្រិនជាអ្នកធ្វើអាជីវកម្មគាត់អាចបើក business ឲ្យគាត់ចាយលុយបាទចាយអស់ទៅអស់ទៅអស់ទៅអស់ដើមទុនហ្នឹងគាត់ប្រកាស bankrupt គាត់ប្រកាសខ្សែទុនអូខេអរគុណច្រើនខ្ញុំជឿថាបងប្អូនយើងចាប់បាននូវគោលគំនិតសំខាន់ដែលខ្ញុំចង់បញ្ជូនជាសារទៅដល់អរសីបងប្អូនយើងហើយពិសេសអ្នកផ្សេងទៀតដែលគាត់មិនទាន់បានទស្សនាតាមរយៈការបងប្អូនដែលគាត់ដែល share អញ្ចឹងគាត់នឹងមានឱកាសនៅក្នុងការសិក្សារៀនសូត្របាទហើយតម្លឹងមួយទៀតបាទ YouTube របស់ខ្ញុំប្រហែលជាមានអ្នកដែលគាត់ធ្វើបាបអញ្ចឹងត្រូវបានគេត្រូវបាន YouTube terminate ចោលថាបិទចោលអញ្ចឹងខ្ញុំបានបង្កើត channel ថ្មីអញ្ចឹងជួយ subscribe ចូល channel ថ្មីខ្ញុំផងខ្ញុំបាន share ហើយមិនដឹងថាមានមូលហេតុអីទេព្រោះអីយើងអត់មានធ្វើអីដែលខុសទៅតាមគោលការណ៍របស់ YouTube ទេប្រហែលជាមានអ្នក strike ព្រោះអីកន្លងមកមានអ្នក strike ម្ដងហើយប្រហែលជាមានអីមួយយ៉ាងកើតឡើងអញ្ចឹងធ្វើឲ្យ channel របស់ខ្ញុំគាត់ channel ហ្នឹងត្រូវបាន YouTube បិទអញ្ចឹងខ្ញុំបង្កើត channel ថ្មីបាទ channel នោះស្ដាយដែរដោយសារមានអ្នក subscribe ខ្ទង់ប្រហែលជា700អ្នកបាទអញ្ចឹងសង្ឃឹមថាបងប្អូនយើងបន្តការជួយជ្រោមជ្រែងគាំទ្រនៅទឹកចិត្តនៅក្នុងការបែងចែករបស់ខ្ញុំតាមរយៈការជួយ Subscribe ចូល Channel ថ្មីរបស់ខ្ញុំដែលខ្ញុំបាន Share នៅក្នុង Page របស់ខ្ញុំនេះបាទខ្ញុំ Share ជាភាសាខ្មែរឈ្មោះរបស់ខ្ញុំគឺ Kham Piseth អញ្ចឹងដោយសារទឹកចិត្តនៅក្នុងការស្រឡាញ់ការចែករំលែកខ្ញុំលើកទឹកចិត្តឲ្យអស់លោកសិស្សបងប្អូនយើងជួយគាំទ្របន្តទៀតដើម្បីឲ្យបេសកកម្មក្នុងការជួយគ្នាទៅវិញទៅមកបន្តទៅហើយយើងមានហើយនៅពេលបច្ចុប្បន្នដូនតារបស់យើងមានហើយបន្តបន្តមករហូតដល់ពេលនេះអ្វីដែលយើងត្រូវបន្ត
គឺបន្តទឹកចិត្តស្រឡាញ់នៅក្នុងការជួយជ្រោមជ្រែងពង្រីកវិសាលភាពនៅក្នុងការជួយគ្រប់គ្រងគ្នាសាមគ្គីគ្នាបាទយកអ្វីដែលយើងធ្លាប់ឃើញដូនតារបស់យើងគាត់ធ្លាប់មានបាទសហការគ្នានៅស្រុកភូមិជួយគ្នាហើយឥឡូវយើងមានជាតិជាដូចគ្នាជាមនុស្សដូចគ្នាគឺយើងត្រូវកសាងនៅសាមគ្គីការជួយគ្នាគ្រប់រូបដើម្បីឲ្យយើងរីកចម្រើនទាំងអស់គ្នាអូខេបាទអរគុណច្រើនហើយសម្រាប់បងប្អូនយើងដែលបានចុះឈ្មោះចូលនៅក្នុង YouTube ផងអូននៅថ្ងៃទី26នៅថ្ងៃអាទិត្យនេះបាទយើងនឹងជួបគ្នាហើយបងប្អូនយើងសម្រាប់ Mastery 2.0 Group 2ខ្ញុំនឹងជួបនៅថ្ងៃស្អែកវេលាម៉ោង6ដល់ម៉ោង9 Group 1ខ្ញុំនឹងជួបនៅថ្ងៃសៅរ៍វេលាម៉ោង6ដល់ម៉ោង9 YouTube 2.0ខ្ញុំនឹងជួបនៅថ្ងៃទី26នៅថ្ងៃអាទិត្យពីម៉ោង8ព្រឹករហូតដល់ម៉ោង12យប់បាទហើយបងប្អូនយើងនៅកូរ៉េដែលកំពុងតែបាទចុះឈ្មោះជាបន្តដើម្បីចូល Success 2.0 Coaching តាមរយៈ Online ដោយមានការសម្របសម្រួលពីខ្ញុំជាមួយនឹងបងប្អូនយើងដែលគាត់មានបទពិសោធន៍ចាស់ទុំនៅក្នុងការគ្រប់គ្រងបាទចាស់ទុំនៅក្នុងការធ្វើអាជីវកម្មអញ្ចឹងដោយសារទឹកចិត្តស្រឡាញ់បាទទឹកចិត្តស្រឡាញ់បាទនិយាយចំទៅនៅពេលដែលខ្ញុំមើលភាពយន្តឯកសាររបស់កូរ៉េដែលគាត់និយាយអំពីបងប្អូនយើងនៅកូរ៉េនៅពេលដែលយើងធ្វើការបាទមានការលំបាកបាទខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាខ្ញុំត្រូវធ្វើអីម្យ៉ាងទោះបីខ្ញុំមិនបានទៅប៉ុន្តែខ្ញុំអាចជួយតាមរយៈអនឡាញហើយដោយសារពេលនេះសម័យបច្ចេកកម្ពុជាយើងអាចជួយបានច្រើនអូខេបាទអរគុណច្រើនអញ្ចឹងខ្ញុំជឿថាបងប្អូនយើងទទួលបានអ្វីមួយដែលជាអត្ថប្រយោជន៍គុណតម្លៃចេញពីការបាយចាយរបស់ខ្ញុំហើយអរគុណច្រើនសម្រាប់ការជួយគ្រប់គ្រងបាទសុខជាអាច subscribe អូខេជួយមើលនៅខាងក្រោម page របស់ខ្ញុំនេះអាចជួយ subscribe ផងហើយខ្ញុំសង្ឃឹមថាដូចរចនាជួយផ្ដល់ព័ត៌មានឲ្យបងប្អូនយើងនៅខាងកូរ៉េអ្នកដែលគាត់ចង់សិក្សាជាមួយខ្ញុំអ្វីមួយដែលខ្ញុំមើលឃើញបាទខ្ញុំថែមបន្តិចអ្វីមួយដែលខ្ញុំមើលឃើញបាទ Facebook Live អ្នកដែលទស្សនាបាទបងប្អូនទទួលបាននូវចំណេះដឹងអ្វីដែលខ្ញុំចង់ផ្ដល់តាមរយៈការ coaching គឺខ្ញុំផ្ដល់ចំណេះដឹងចំណេះធ្វើបាទចំណេះធ្វើអ្វីដែលសំខាន់គឺខ្ញុំចង់ផ្ដល់ចំណេះដឹងឲ្យចំណេះធ្វើហើយបន្តមកទៀតអ្វីដែលខ្ញុំ care បំផុតនោះគឺបើអ្នកដែលមានគោលដៅតទៅផ្នែកលុយកាក់គឺខ្ញុំ care បំផុតគឺ bank account របស់បងប្អូនបាទសំខាន់ធ្វើម៉េចឲ្យ bank account របស់បងប្អូនកើនឡើងបាទហើយយើងអត់ធានាថាប្រមាណទេអ្នកប្រឹងធ្វើបានទៅអ្នកប្រឹងខ្ញុំមិនដឹងថាជួយយ៉ាងម៉េចដែរបាទអញ្ចឹងអូខេរចនាសូមជួយផ្ដល់ព័ត៌មានដល់បងប្អូនយើងនៅខាងនោះផងអ្នកដែរចង់ចូលកម្មវិធីអនឡាញ coaching success 2.0 ដែលយើងនឹងចាប់ផ្ដើមមិនដឹងថាគោលដៅរបស់យើងចង់ចាប់ផ្ដើមនៅមុនចូលឆ្នាំខែហើយតាមលទ្ធភាពប្រហែលជាអាចក្រោយចូលឆ្នាំឬក៏មុនចូលឆ្នាំដោយសារតែពេលនេះបាទពួកយើងកំពុងតែផ្គុំបង្វឹកក្រុមការងាររបស់យើងបន្ថែមដើម្បីគាត់មានភាពរួចរាល់ត្រៀមខ្លួនជាស្រេចដើម្បីជួយគ្នាយើងបាទអ្វីដែលសំខាន់គឺយើងចង់បន្សល់ទុកនៅពីបអស្ចារ្យយើងមិនមែនបន្សល់ទុកនៅគេឈ្មោះមិនល្អនោះទេគឺនៅពេលយើងនិយាយថាជួយគឺយើងជួយបាទយើងជួយគឺយើងជួយអូខេចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅខ្សែវីដេអូនេះហើយខ្ញុំសង្ឃឹមថាshare បាទជួយ share ខ្ញុំផងដើម្បីឲ្យបងប្អូនយើងផ្សេងទីមានឱកាសក្នុងការសិក្សារៀនសូត្របាទអរគុណច្រើនសូមជម្រាបលាជួបគ្នានៅពេលក្រោយបាទអរគុណច្រើន